សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីផ្លាច់ផ្លាយជារៀងរាល់ថ្ងៃថ្មីចេះនាំគ្នាផ្អើលឆោឡោព្រោះដេកយូរពេកដាស់មិនភ្ញាក់ពេលយកទៅប៉ែតស្រាប់តែសួរឡើងលយករណីភ្ញាក់ផ្អើលមួយដែលនាំឲ្យអ្នកលេងបណ្ដាញសង្គមបែរជាអស់សំណើចទៅវិញបន្ទាប់ពីដឹងរឿងប៉ាត់តាបើតាមម្ចាស់ករណីមួយបានបង្ហោះប៉ុន្មានម៉ោងមុននេះបានឲ្យដឹងថាប្អូនប្រុសរបស់ខ្លួនមិនដឹងថាជាមានបញ្ហាអ្វីទេបានជាមិនព្រមបើកទ្វារសោះទោះគោះយ៉ាងណាក៏ដោយក្រោយមកក្រុមគ្រួសារបានសម្រេចចិត្តគាស់និងកាត់សោទ្វារចូលពេលយកទៅដល់មន្ទីរពេទ្យហើយដឹងខ្លួនវិញប្អូនប្រុសរូបនេះបែរជាសួរបងវិញឡើងលយបើតាមម្ចាស់ករណី Facebook ឈ្មោះថារតនជាបានសរសេរអមជាមួយនឹងរូបភាពពីសញ្ញាដែលកំពុងតែផ្អើលឆោឡោយកប្អូនប្រុសទៅមន្ទីរពេទ្យថាអាប្អូនអើយអាប្អូនភ័យញ័រចង្ងប់គាត់ទ្វារផងគាត់សោផងតម្រាំចូលបានបើមិនដឹងតាន់ទេមិនដឹងថាយ៉ាងម៉េចទេដល់ពេលវាដឹងខ្លួនវាថាយកវាមកប៉ែធ្វើអីវាដេកតែអញ្ចឹងសំតែពីជើងទេបានត្រូវអានេះបាទនេះគឺជាសម្ដីរបស់គាត់និយាយទៅបងប្រុសរបស់គាត់វិញបាទការបង្ហោះនេះបានតាក់ទាញអ្នកចុចស៊ែបន្តបន្តរហូតទៅដល់រាប់ពាន់ដងត្រឹមតែរយៈពេលយ៉ាងខ្លីអ្នកខមមិនជាច្រើនបាននាំគ្នាអស់សំណើជាមួយនឹងពាក្យពេចន៍រៀបរាប់របស់បងប្រុសរូបនេះចំណែកអ្នកខ្លះទៀតបានមែនសិនឈ្មោះមិត្តភក្តិបងប្អូនដែលដេកត្រមួកចូលមកក្នុងការបង្ហោះយ៉ាងសប្បាយរីករាយផងដែរទូបែបនេះក្តីក៏មានអ្នកខ្លះបង្ហាញចងល់ថាហេតុអ្វីបានជាដេករហូតដាស់មិនភ្ញាក់បែបនេះតាមពិតករណីមនុស្សដេករហូតដល់មិនដឹងខ្លួនទោះគេដាស់ក៏ងាយភ្ញាក់នេះក៏មិនងាយភ្ញាក់នេះពិតជាអាចមានមែនបើតាមវិទ្យាសាស្ត្រនេះដោយសារតែពីសញ្ញាដែលបញ្ជូនខួរពីខួរក្បាលទៅកាន់សាច់ដុំនានាត្រូវបានកាត់បន្ថយឬក៏ផ្អាកក្នុងពេលខ្លីណាមួយនៅពេលនោះមនុស្សភាគច្រើនមិនដឹងខ្លួនថាខ្លួនឯងកំពុងតែគេងឡើយបែរជាកំពុងស្រមើស្រមៃអណ្ដែតដណ្ដូងអ្នកផឹកស្រាដែលដេកមិនដឹងខ្លួនគឺដោយសារតែជាតិអាល់កុលធ្វើឲ្យស្ពឹកដល់ខួរក្បាលនិងមិនអាចបញ្ជូនសញ្ញាទៅដល់សាច់ដុំបានបើតាមទฤษฎីវិទ្យាសាស្ត្រមួយទៀតអាចនិយាយបានថាជាការផ្លឹកក្រុមអ្នកវិទ្យាសាស្ត្រមួយក្រុមនៅសាកលវិទ្យាល័យ Southampton របស់ចក្រភពអង់គ្លេសបានចំណាយពេល4ឆ្នាំធ្វើពិសោធន៍ទៅលើមនុស្ស 2,000 នាក់ដែលធ្លាប់ជួបប្រទះនឹងបញ្ហាបេះដូងលែងដំណើរការផ្លឹកក្នុងមន្ទីរពេទ្យ15នៃចក្រភពអង់គ្លេសសហរដ្ឋអាមេរិកនិងអូទ្រីលទ្ធផលបានបង្ហាញថា 40% នៃអ្នករស់ឡើងវិញបានរៀបរាប់ថាពួកគេអាចនៅដឹងអ្វីៗនៅពេលដែលបេះដូងឈប់ដំណើរការពេលនេះអ្នកជំនាញជឿជាក់ថាក្រោយពេលបេះដូងលែងដំណើរការ20ទៅ30វិនាទីទៅខួរក្បាលឈប់ដំណើរការទាំងស្រុងហើយក្នុងចន្លោះពេលនោះអ្នកស្លាប់នៅតែអាចដឹងរឿងគ្រប់យ៉ាងដែលកើតឡើងប៉ុន្តែការសិក្សាថ្មីមួយទៀតរបស់អ្នកវិទ្យាសាស្ត្របានបង្ហាញផុសតាងថាអ្នកធ្លាប់ផ្លឹកបេះដូងលែងដើរអាចដឹងរឿងដែលកើតឡើងរហូតដល់ទៅ3នាទីបុរសម្នាក់បាននិយាយថាពេលអ្នកផ្សេងគិតថាលោកស្លាប់ព្រោះបេះដូងលោកលែងដើរហើយនោះលោកបានឃើញសកម្មភាពគ្រប់យ៉ាងរបស់មនុស្សនៅជុំវិញខ្លួនហើយថែមទាំងបានឃើញប្រឡឹងខ្លួនឯងហោះចេញពីខ្លួនទៅជ្រុងម្ខាងនៃបន្ទប់ប៉ុន្តែក្រោយមកលោកបានដឹងខ្លួនឡើងវិញបុរសវ័យ57ឆ្នាំបានរៀបរាប់យ៉ាងលម្អិតពីសកម្មភាពជួយសង្គ្រោះរបស់បុគ្គលិកមន្ទីរពេទ្យនិងរៀបរាប់ពីសំឡេងម៉ាស៊ីនលាន់ឮឡើងក្នុងរយៈពេល3នាទីដែលលោកផ្លឹកបេះដូងលែងដើរលែងមានចលនាអ្វីដែលបរិខាងលើនេះរៀបរាប់គឺដូចជាមួយនឹងសកម្មភាពជាក់ស្ដែងដែលបានកើតឡើងផងដែរ
លោកវិជាបណ្ឌិតនៅសាកលវិទ្យាល័យញូវយ៉កដែលជាអ្នកដឹកនាំការស្រាវជ្រាវបាននិយាយថាយើងសុទ្ធតែដឹងហើយខួរក្បាលមិនអាចដំណើរការទេពេលដែលបេះដូងលែងលោតប៉ុន្តែក្នុងករណីនេះការដឹងខ្លួនបានបន្តរហូតទៅដល់3នាទីពេលបេះដូងលែងលោតទៅហើយបើទោះបីជាយ៉ាងនេះក៏ដោយជាទូទៅខួរក្បាលឈប់ដំណើរការពី20ទៅ30វិនាទីក្រោយពេលដែលបេះដូងឈប់ធ្វើចលនាការសាកសួរទៅលើបុរសបាទសំទោសទៅលើមនុស្ស333នាក់ដែលធ្លាប់ផ្លឹកហើយរស់ឡើងវិញមាន140នាក់បាននិយាយថាអាចដឹងរឿងគ្រប់យ៉ាងពេលដែលផ្លឹកទៅហើយម្នាក់ក្នុងចំណោម5នាក់បាននិយាយថាពួកគេមានអារម្មណ៍ថាសុខស្រួលខុសពីធម្មតាខណៈចិត្ត1ភាគ3បានរៀបរាប់ថាពេលវេលាដូចជាដើរលឿនឬយឺតខុសពីការពិតអ្នកខ្លះបាននិយាយថាឃើញភ្លើងភ្លឺចិញ្ចាចឃើញពន្លឺពណ៌មាសឬឃើញព្រះអាទិត្យរះជាដើមអ្នកផ្សេងទៀតមានអារម្មណ៍ថាភ័យខ្លាចមានអារម្មណ៍ថាកំពុងនៅក្នុងជម្រៅទឹកដ៏ជ្រៅចំណែកឯ 13% បានបញ្ជាក់ថាពួកគេមានអារម្មណ៍ថាបែកចេញពីខ្លួននិងក្នុងភាគរយដូចគ្នាបាននិយាយថាប្រឡឹងពួកគេបានហោះទៅទីខ្ពស់ឡើងមកទៅហើយការសិក្សាស្រាវជ្រាវរបស់លោកវិជ្ជបណ្ឌិតនឹងក្រមការងារបានទទួលការសាទរយ៉ាងខ្លាំងចំពោះភាពជោគជ័យដែលអាចកោះកកាយថាមានអវ័យកាត់ឡើងក្រោយពេលដែលយើងបានស្លាប់ទៅហើយទោះបែបនេះក្តីសម្រាប់ប្រជាជនខ្មែរមួយចំនួនមានមតិយោបល់ផ្សេងៗគ្នាទៅលើទ្រឹស្ដីខាងលើនេះបុរសម្នាក់បានខមមិនថាការផ្លឹកវាខុសពីការស្លាប់ផ្លឹកគឺវិញ្ញាណគ្រាន់តែចេញមួយខណៈប៉ុណ្ណោះរីឯការស្លាប់វិញគឺរលត់ទៅព្រមគ្នាមានតែចិត្តទេដែលមិនស្លាប់ដែលជាភ្នាក់ងារទៅរកភពថ្មីបើចិត្តមិនទាន់រកភពថ្មីបានទេវានឹងត្រឡប់មកក្នុងខ្លួនយើងវិញពេលនោះហើយដែលខ្មែរយើងតែងតែហៅថាផ្លឹកនោះរឿងចិត្តនិងវិញ្ញាណនេះក្រៅពីបុគ្គលត្រាស់ដឹងអ្នកវិទ្យាសាស្ត្រមិនអាចស្រាវជ្រាវដឹងទេវាជាអច្ឆរិយៈមិនអាចគិតឬក៏ស្មានត្រូវនោះទេចំណែកឯបរិសម្នាក់ទៀតដែលបានអានពីរឿងនេះដែរបានខមមិនថានេះជារឿងដ៏អស្ចារ្យតាមពិតទៅរឿងនេះព្រះពុទ្ធបានត្រាស់ដឹងរួចមកហើយមកពីមិនបានសិក្សាឲ្យបានលម្អិតខ្ញុំមិនឯកភាពថាមានប្រឡងអ្វីឡើយពាក្យថាអតនាប្រែថាអត់មានប្រឡងមិនមែនតួខ្លួនបានន័យថាតួខ្លួនរបស់យើងនីមួយនីមួយគុំគ្នាបានអាចដំណើរការពាក្យហ្នឹងបានន័យថាគ្មានខ្លួនគ្មានប្រឡងគឺបានន័យថាមុននឹងជីវិតដំណើរការបានតតែបេះដូងប្រតជាប់គ្នាជាមួយនឹងប្រមាត់ជាមួយនឹងសួតសរសៃឈាមខួរក្បាលលក្ខនឹងលក្ខទៅអាចដំណើរការដោយម៉ាស៊ីនភ្លើងតតែមានបិចប៊ីតុងឌីណាម៉ូប្រឡាក់ជាមួយប្រតិជាមួយគ្នាបានទៅវាដំណើរការបាទសូមគិតត្រិះរិះពិចារណាបើត្រូវចាំទទួលយកបាទអត្ថបទនេះខ្ញុំបាទក៏ដកស្រង់មកចេញពីអត្ថបទមួយគឺ website Morning Fresh ផងដែរបាទបើចង់ដឹងព័ត៌មានបន្ថែមគឺអាចចូលទៅដល់ website នេះផ្ទាល់ដើម្បីទទួលបានព័ត៌មានលម្អិតពីរឿងនេះផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់វីដេអូនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា